កំណាបុផាខ្មៅនិពន្ធដោយលោកគួយសរុនជីវិតនិស្សិតនៅថ្ងៃទី30ខែមករាឆ្នាំ2012អោដើមអំពិលទឹកគេកាត់គេជ្រឹបគេរក្សាស្អិតស្អាងកាយាឲ្យឥតមងពីខាងពីលើធ្វើរបងអ្នកផងសរសើរអំពិលទឹកថាជារុក្ខជាតិមានវាសនាគេរាប់ប្រើការបានសន្ធឹកមានដើមមានមែកបន្លាញឹកសន្លឹកក៏ស្រស់រស់យូរយារតែស្រស់តែស្អាតតែត្រឹមត្រង់រូបខ្ញងនេះសម្រាប់នរណាសម្រាប់អំពិលទឹករុក្ខាឬថាសម្រាប់មនុស្សវិញទេដើមណាដែលរស់តាមធម្មជាតិលូតលាស់តាមមៀតមែកទុនទេសារិកាជ្រាវជ្រៃជ្រៀងបំពេការរំផ្កាផ្លែរំរេតាមសូរខ្យល់ឯដើមឈើត្រៀបតម្រៀបជួរសំគួលល្អពុនល្អគុណពុនពេកសល់តែកំរើកដៃកន្ត្រៃដល់បានផលដាច់កត្រដររស់រស់រាប់ខែឆ្នាំចាំជីវិតក្រិនក្រៀមក្រពិតឥតកំពស់ញៀមផ្ទះឲ្យគេទទេសោះមានឈ្មោះតែត្រង់គេថាល្អលុះថ្ងៃដែលប្រកាសគេដល់គេកាប់គ្មានសល់ពូជទុកតគេគាស់ទាំងរឹសចាក់គ្រឹះថ្មគេសរសើរល្អរបងដែកបទុមសូរិយាផ្លាក់ផ្សាយរូបបទុមសូរិយាផ្សងរូបប្រាថ្នារឹសរោគស្វាមីបានព្រះចិនវងតាមរោគរូបស្រីដល់ក្រុងអសរិយរួមរស់ស្នេហាក្រមុំសម័យរៀងរាវជ្រវីបង្ហាញភក្ត្រាញញឹមពញញឹមព្រំព្រៃលើក្របទស្សនាវដីកាលណាខ្ញុំលួចកាត់ទុកខ្ញុំសែនស្នេហាចង់ផ្សងវាសនាឲ្យបានជួបមុខទោះពីគ្មានរិទ្ធឬគ្មានទ្រពស្ដុកក្រែងស្រីមិនសុខចិត្តចង់ស្នងស្នេហ៍ម្យ៉ាងទៀតរូបស្រីផ្សាយពេញផែនដីបូរីនៃខ្មែរមិនតែរូបមួយខ្ញុំព្រួយគ្មានល្អែក្រែងមានគេដែរចង់ចិត្តប្រច័ណ្ឌនាំកើតច្បាំងគ្នាដូចជាក្រុងមារយសាល័យកាន់អួតអាងរាល់ខ្លួនគុំគួនដុកដានខ្ញុំមិនគួចកាន់សុំដកខ្លួនថយភ្នំពេញថ្ងៃទី19មេសាឆ្នាំ1968ទំព័រជីវិតទំព័រសិភៅទំព័រជីវិតពេលដែលខ្ញុំបើកទស្សនាវដ្តីកាលណាខ្ញុំសប្បាយមើលរូបភ្លើតភ្លើនភ្លេចក្លៀនបាយរីករាយស្រស់ស្រាយហក់តាមខ្យល់មើលឡានចេញថ្មីល្បីថាឆើតខ្លួនវែងរៀងស្ទើតទៅមកដល់បើត្រូវឆ្នោតធំសំលេងខ្វល់ទិញមួយហើយសល់លុយដើរលេងមើលម៉ូតទំនើបធ្វើសក់ថ្មីទឹកមុខលោកស្រីស្រស់ថ្លាឆ្វេងថតបែរមុខក្រោយថែមស្ដាំឆ្វេងខ្ញុំមុខជាកេងស្រមៃហើយមើលតារាឯកនៃភាពយន្តល្អគយគុណណាស់លោកអើយចេះធ្វើឫកពីចេះឆ្លងឆ្លើយឃើញហើយជាប់ចិត្តឥតចង់ឃ្លាតមើលការប្រឡងភាពសង្ហាសង្ហាអស្ចារ្យថែមឡានទៀតធ្វើឫកធ្វើរៀងចែកជូនញាតបំណាច់ខំឆ្លៀតមកពីឆ្ងាយក្នុងរូបអវយវ័យសុទ្ធតែល្អខ្លឹងខ្មៅអាចសទៅវិញបានខ្ញុំចង់មើលរូបទាំងប៉ុន្មានកំសាន្តសប្បាយឆ្ងាយជីវិតក្រុងតាកែវថ្ងៃទី22ខែសីហាឆ្នាំ1965សួនងងឹតរងំរងំមនុស្សជុំចិត្តជីវិតភ្លើតភ្លើនភ្លេចក្នុងបាបាត់ភ្លេងល្វែងល្វើយដាស់កាមាសួនច្បារផ្ការីកពេលរាត្រីផ្ការីកស្ទង់ស្ទង់ក្នុងភ្លើងពណ៌អប្សររេរាំតាមតន្ត្រីចម្រៀងលាតលហែមផ្អែមសម្ដីស្រស់ស្រីនាងជាទេពកញ្ញាកំសាន្តក្នុងសួនទឹកវិមានចិត្តគ្មានកង្វល់ដល់ទុក្ខារសាត់បាត់ហើយរឿងខ្លោចផ្សាចិនដាចាំចងតែថ្លើមថ្លៃ
ភ្លេចភ្លាំងអស់ហើយការសិក្សាភ្លេចហើយគ្រួសារជាប់ជើងដៃភ្លេចហើយទុកសោកអ្នកដតីគិតលៃមិនដាច់បានរួមប្រាក់រួមបាអ្នកណាងប់រស់ក៏អ្វីក៏ដោយគិតឲ្យតែអញបានហឺហាផឹកស៊ីស៊ីផឹកដឹកសង្ហាកំសានសួនច្បារផ្កាងងឹតភ្នំពេញថ្ងៃទី24ខែមិថុនាឆ្នាំ1965សិលធរសំញោមផ្ទះថ្មល្អហ៊ូសពីការស្មានក្បែរផ្ទះមានឡានចតសេះសល់ម្ចាស់ផ្ទះឈូស្ទេតមើលមកថ្នល់ចុះផលបនអវ័យរបស់គេឡានតូចថ្មីចេះបើកដំបូលចេញចូលលូនលែងគ្មានទំនេរថ្ងៃល្ងាចលោកប្រុសស្រីទាំងទ្វេសង្ហាម្លេះទេគេធ្វើអវ័យទំនិញទំនើបពីបរទេសសុទ្ធល្អវិសេសផុតដែនដីគេតែនិយមទាំងប្រុសស្រីធ្វើអវ័យបានប្រាក់ទិញដូចចិត្តភាពយន្តទំនើបបង្ហាញច្បាស់ឃើញណាស់តែអវ័យដែលប្រណិតខ្លួនក្រចិត្តលូតហួសកម្រិតតែគិតមិនដាច់ស្គប់ស្កប់តណ្ហាបាមានហោហែពេញទីក្រុងរួមអោបចិត្តស្លងក្នុងកាមាគិតមិនដាច់ឲ្យតែបានស្រីស្រានោណារស់ស្លាប់កុំខ្ចីខ្វល់រដូវមួយណាកបការស្រស់ផ្ការីទាំងអស់ឥតសេះសល់ឲ្យតែផ្កប់ចិត្តការដិតដល់ខ្វះលុយកុំឆ្ងល់ជិះឲ្យឆ្ងាយផ្ទះថ្មឡានកុនបាស្រីស្រស់ឋានសួគ៌លោកីសែនសប្បាយសង្ឃឹមប្រាក់ខែមិនដាច់គ្រប់ចាយត្រូវតែខ្វល់ខ្វាយខំរកស៊ីអោសិលធរអើយអ្នកកុំច្បាំងតតាំងមកដេចឈ្នះឆោមនារីអញ្ជើញដកខ្លួនចូលកំពីទុកទីជូនទៅតបតណ្ហាភ្នំពេញថ្ងៃទី24ខែមិថុនាឆ្នាំ1965សូរិយាក្តៅខ្លាំងសូរិយាល្ងាចថ្ងៃទុនសងគោព្រៃរកស៊ីជើងភ្នំតូចស៊ីតាមតូចធំស៊ីតាមធំរកស៊ីជើងភ្នំលបះព្រិចខ្ចីខ្ចីសូរិយាល្ងាចថ្ងៃយុវជនសម័យចង់ធ្វើមន្ត្រីព្រោះឃើញគេមុនប្រពន្ធ2-3ផ្ទះថ្មឡានថ្មីមិនបាច់ខិតខំសូរិយាល្ងាចថ្ងៃមនុស្សលោកសម័យយកលុយជាធំលុយជាចាវាយប្រសាឧត្តមដឹកក្បាលឲ្យខំនិយមតែលុយភ្នំពេញថ្ងៃទី13ខែកក្កដាឆ្នាំ1965សំណើចំអកនៃទឹកប្រាក់សាមគ្គីសុចរិតយុត្តិធម៌មនុស្សធម៌សិលធម៌ធម៌ច្រើនណាស់សរសេរហោហែលើក្រដាសស្ដាប់លើក្រៃក្រាស់ក្នុងសម្ដីធម៌នេះចេញមុខអើតមាត់ទ្វារបង្ហាញរឹកពីស្រស់ប្រំប្រៃរាប់រោគមិត្តភាពរោគមេត្រីសេពគប់ប្រណីគប់ករណាខាងក្នុងទឹកប្រាក់វាសបាយលួចសាយក្អាកក្អាយចំអកថាអាប្រាក់អញនេះហើយខ្លាំងក្លាសោយរាជជេស្ដាលើក្បាលមនុស្សភ្នំពេញថ្ងៃទី4កក្កដាឆ្នាំ1965វិលវិញឬអូនតូចធំធំតូចស្ដួចរីកសាយចង្អៀតទូលាយរួចចង្អៀតវែងខ្លីខ្លីវែងរួចខ្លីទៀតរួចបង្ហាញញាតឲ្យច្បាស់ការពីដើមមនុស្សស្រាតរួចចេះពឹងរួចប្រឹងដេស្លៀកបិទកាយាស្លៀកពាក់ជុំចិត្តរឹតអាត្មាយល់ថាបែបនឹងទៅហៅល្អឥឡូវយល់ថាវែងលែងសំតាំងខំវៀលវេះបញ្ចេញកកងបង្ហើចបង្ខើចគល់ផ្លូវនៅបន្តចំហថែមទៀតជូនកំសានយូរទៅប្រហែលជាគេពឹងឬស្រាតទេដឹងមិនហ៊ានស្មានយ៉ាងណាក៏ដោយឲ្យតែបានតាមដានសម័យថ្មីឲ្យទាន់ភ្នំពេញថ្ងៃទី12ខែកក្កដាឆ្នាំ1965ខ្ញុំតាមមិនទាន់កញ្ឆិចកញ្ឆិចភ្លេងសម័យកន្ត្រាក់សរសៃឲ្យរំរេចអន្ទងបេះដូងឲ្យយំយេកហាស្រែករោគស្រីស្រីវកាមាគេអោបគេរឹតគេត្រកងបែមុខវិលខ្នងពុតកាយាគេងើបគេមុចក្រោមហត្ថានឹងហើយសួរគានាលោកីកុំអោសដៃខ្ញុំធ្វើអីមិត្តរួមចោះកុំគិតខ្ញុំធ្វើអ្វី
ខ្ញុំមិនចេះរាំក្បាច់ខ្មែរថ្មីព្រោះអីខ្ញុំដើមមិនទាន់គេនិស័យនៃខ្ញុំអស់ផ្លូវកែខ្ញុំកើតនៅស្រែឥតចេះទេខ្ញុំរស់នៅវត្តស្មូតបំពេហ៊ានរាំលោកជេវាយបែកខ្នងកំហុសយ៉ាងធំខ្ញុំមិនកែទើបងើបពីស្រែស្គាល់ក្រុងម្ដងទើបចេញពីវត្តផុតរបងមិនដាច់ឡើយប្រឡងរាំញ័រញាក់កំហុសយ៉ាងធំខ្ញុំមិនកែខ្ញុំភ្លេចខ្ញុំខ្មែរភ្លេចស្រែរាំកន្ត្រាក់ខ្មាស់ម៉ែឪមីមីងមិត្តភ័ក្តិខ្មាស់បាយបាតស្រាក់ខ្មាស់ខ្លួនឯងភ្នំពេញ18មេសាឆ្នាំ1965អាភ័ពកំឡោះស្រុកស្រែពីដើមនៅស្រុកចំពីដើមនៅស្រុកស្រែចំការស្នេហាសុខដុមពីរំណាស់ក្រមុំកំឡោះស្មោះស្ម័គ្រច្បាស់ទាំងចាស់ទុំក៏ព្រមលមមចិត្តស្រឡាញ់គ្នាពិតឥតបែកបែកឥតប្រងឥតប្រែប្រងប្រាស់ផ្ដាស់ចោលមិត្តគិតតែខំរកស៊ីសាងជីវិតសុចរិតត្រឹមត្រង់សាងក្តីសុខឥឡូវក្រមុំចំការស្រែចិត្តប្រែចោលកំឡោះក្នុងស្រុកខ្ជិលដាំដកស្ទូងចង់ស្រណុកចាក់សមុខរោគស្ម័គ្រអ្នកប្រាក់ខែកំឡោះស្រុកស្រែបែអន់អៀនខ្លួនគ្មានបនស័កធ្លាប់ជួស្រែមិនដេចឡើយគេនឹងមកស្និទ្ធស្នែម្លោះហើយត្រូវតែរស់ក្រៀមក្រំភ្នំពេញថ្ងៃទី25ខែមិថុនាឆ្នាំ1965ប្រតិភូក្បត់ពូជអ្នកត្រត្រដោឲ្យកូនរៀនខំប្រឹងស្ទើរលៀនភ្នែកគ្រប់គ្នាលក់គោក្របីជ្រូកមាន់ទាដីស្រែចំការសឹងមិនសល់កូនខ្លះផ្ដេសផ្ដាស់មិនខំរៀនថែមហ៊ានយកលុយម៉ែឪផ្ដាល់ចាយវីហឹកហាក់ហក់តាមខ្យល់មិនមានគិតដល់ញើសឪម៉ែកូនខ្លះក្រាន់បើខាងរៀនសូត្រស្ទុះលោតរបូតផុតពីដីស្រែធ្វើការរាជការបានប្រាក់ខែប៉ុន្តែភ្លេចរឿងប៉ុន្តែភ្លេចអស់រឿងក្រីក្រភ្លេចពូជពងភ្លេចពូជពោពងវងអធនដែលរងទុកធ្ងន់មកច្រានតត្រូវគេព្រួតគ្នាច្របាច់កត្រដររោគខ្យល់ចាំតែស្លាប់អ្នកក្របញ្ជូនឲ្យមករៀនឲ្យមានតម្រេះចេះប្រញាប់ភ្នែកភ្លឺឃើញច្បាស់ឲ្យដាស់ប្រាប់មិនដេកឡើយក្រឡាប់ក្បត់ពូជឯងបែជាព្រួតដៃនឹងអ្នកខ្ពស់ត្រគោះប្រឆាំងច្បាំងកំហែងថាក្រព្រោះខ្ជិលមិនប្រឹងប្រែងថាកម្មតតែងពីព្រេងនាយបើតែម្លឹងម្លឹងអ្នកខ្សោយអ្នកខ្សោយខ្សត់ប្រកបជាគ្មានផ្លូវដោះស្រាយគេក្បត់អស់ហើយព្រោះចិនណាយគេក្បត់ខ្លួនអស់ព្រោះចិនណាយព្រោះគេសប្បាយភ្លេចពូជបួរភ្នំពេញថ្ងៃទី24ខែកក្កដាឆ្នាំ1965ក្រឡាស់ចិត្តទេដឹងខ្លួនក្រចិត្តខ្ញុំកអ្នកក្រឃើញមិត្តពលកខ្ញុំអាណិតឃើញក្មេងស៊ីឈ្នួលខ្ញុំខ្លោចចិត្តតែងគិតឈឺឆ្អាជួយឈឺចាប់សពថ្ងៃខ្ញុំខំសាងវាសនាសង្ឃឹមថ្ងៃណាទោះយូរឆាប់មានទោះយូរឆាប់មានក្រគង់ផ្លាស់ច្បាស់ក្រឡាប់ប្រញាប់ព្រួយថ្្វីនៅក្មេងដែរចង់ក្រាន់តែខ្ញុំបារម្ភណាស់ក្រែងចិត្តខ្ញុំផ្លាស់ក្រឡាស់ប្រែចូលដៃក្រុមនោះដោយគេដែររួចបែក្រហមដាក់មិត្តចាស់ប្រសិនគ្រប់គ្នាតែបែបហ្នឹងរៀនសូត្រចេះដឹងចិត្តក្រឡាស់មិនបើកភ្នែកគ្នាឲ្យឃើញច្បាស់ស្រឡះតែម្ដងអស់ផ្លូវហើយភ្នំពេញថ្ងៃទី22ខែកក្កដាឆ្នាំ1965ឲ្យខ្ញុំសប្បាយចិត្តដោយមិនដេចកើតនៅក្រុងខ្ញុំឃើញគេសប្បាយសម្បូរប្រាក់ចាយរឹកហឺហាឡានថ្មីផ្ទះថ្មល្អអស្ចារ្យគុនលខោនស្រីស្រាស្រាប់រជរៀងរំមកស្រែខ្ញុំឃើញអ្នកស្រុកក្រខ្វះស្រូវអង្ករត្រដោខំរោគត្រីបន្លែជួញដូរផ្សំនឿយហត់ក្រៀមក្រំព្រោះអត់ឃ្លានឆ្ងាយណាស់ឆ្ងាយដូចដីនឹងមេឃឆ្ងាយពេករវាងក្រនឹងមានកាលណាទើបទេវតាប្រទានឲ្យមនុស្សសុខសានប្រហែលគ្នាក្រុងតាកែវថ្ងៃទី22ខែសីហាឆ្នាំ1965
នគរថ្កើងផ្លែកសបាយតែភ្នែកក្នុងចិត្តរងកម្មនគរថ្កើងថ្កានបានចម្រើនផ្ទះថ្មក៏ច្រើនលូតកប់មេឃរថយន្តតូចតូចច្រើនជ្រុលពេកមនុស្សដេកផ្សងព្រេងក៏ច្រើនដែរអ្នកមានមានស្ដុកទ្រព្យក្រៃក្រាស់អ្នកក្រក្រណាស់ខ្វះគ្មានលហែអ្នកមានទិញសាច់គោឲ្យឆ្កែអ្នកស្រែម្ចាស់គោស៊ីប្រហុកកូនលោកអ្នកមានរៀនភាសាសប្បាយហឺហារឹករីកមុខកូនសិស្សក្រខ្សត់ខ្វះស៊ីចុកកើតទុកខ្វះលុយបង់សាលាអ្នកខ្ចោលត្រូវក្តោងប៉ោងហោប៉ៅហិចហើហក់ទៅផ្លូវបនបាអ្នកប្រាក់ខែងាប់គេរាប់ថាជាមនុស្សយ៉ាប់ឆាខ្វះអង្គសប្បាយមែនហើយលោកអ្នកមានអ្នកក្រវល់លៀនតឹងណែនកខំស្លើតរុកខ្ចោលស្លឹងភ្នែកសត្រដរស្រែកថាសប្បាយណាស់ភ្នំពេញថ្ងៃទី14កក្កដាឆ្នាំ1965វិធ័យក្រមអ៊ូធម្មជាតិដែនដួងចិត្តកវីសប្បាយនឹងដីវែងអន្លាយនឹងទឹករលករលៀមសាយនឹងមេឃខ្ពស់ឆ្ងាយដូចឆ្ងាយស្នេហ៍តាងុយកវីប្រជាជនចិត្តធ្ងន់លើរះចំការស្រែស្រឡាញ់ពេញចិត្តតែជាតិខ្មែរទូមានគ្មានលហើយឲ្យភ្ញាក់ខ្លួនឥឡូវលោកតាសម្រាក់ហើយមិនដេចឡើយសម្រាក់ក្បែរចិនយួនរោងកុនផ្កាផ្សារដែកសម្រែកផ្ទួនជួបជួនសោសាប់អាប់គ្នាខ្ញានេះឬរង្វាន់នៃកវីមានប្រជាប្រិយពេញរដ្ឋារង្វាន់លាក់ខ្លួនពួនអាត្មានៅកណ្ដាលផ្សារគ្មានគេស្គាល់ភ្នំពេញថ្ងៃទី12ខែកក្កដាឆ្នាំ1965តិចឬច្រើនចៅអើយរូបតាប្រាថ្នាតិចទ្របធនបេះបិចលះជាទៀនបរិជាអស់ហើយលែងចង់មានដូសួរនៅពៀនឋានសុខាតាអើយរូបចៅប្រាថ្នាច្រើនក្រវើនខំគ្មៀតសពកិច្ចការចង់មានតែក្នុងលោកនេះណាមិនមានប្រាថ្នាសួរនៅពៀនព្រះសង្ឃនិមន្តបិណ្ឌបាតនៅតាមស្រុកស្រែនៅតាមស្រុកស្រែស្រុកចំការលិចតាមរុក្ខាមើលឃើញច្បាស់ពូលឿងភ្លឺថ្លាល្អត្រចះឃើញហើយចិត្តជ្រះថ្លាបំផុតព្រះសង្ឃនិមន្តបិណ្ឌបាតឃើញសំស្អាងស្អាតបរិសុទ្ធគួរនឹកដល់អង្គព្រះសម្ពុទ្ធជាមកុដកំពូលសិលធម៌នៅតាមទីក្រុងមនុស្សជោជន់ព្រះសង្ឃនិមន្តតាច់គោចរបិណ្ឌបាតតាមផ្លូវដ៏អ៊ូអរឃើញហាក់មិនល្អមិនសមសួនព្រះសង្ឃនិមន្តផ្ទាល់លើដីអស់លោកប្រុសស្រីខ្មែរចិនយួនសត្វយានជំនិះជិះរៀងខ្លួនគប់ជួនពេលខ្លះចង់ប៉ះផងនឹងហើយក្រុងធំមនុស្សថ្កុំថ្កើងខ្ពង់ខ្ពស់ខ្លាំងឡើងជាចម្បងនៅស្រែមនុស្សល្ងងទៀបកន្លងតែសំគ្មានឆ្កោងក្នុងអេរីយ៉ាក្រុងតកៅថ្ងៃទី25ខែសីហាឆ្នាំ1965សម្រាប់មួយផ្លេតឈប់សិនឈប់សិនវិទ្យាសាស្ត្រលឿនណាស់លឿនណាស់ចាក់អ្នកឯងខ្ញុំខំជីតាមហត់ហួនហែងខ្ញុំឈប់ប្រជែងផ្អាកចលនាខ្ញុំក្រាស្លឹកឈើក្រោមម្លប់ស្វាយដាក់កាយទំរេតកាយក្រមាខ្យល់បក់លិះលាលះហើយកាយាចិត្តណាហោះហើរហិចទៅឆ្ងាយកាលដើមចង្វាក់នៃជីវិតហាក់ឥតរន្ធើនក្តៅក្រហាយរង្វើលរង្វើលលួយអន្លាយសប្បាយហូរហែតាមធម្មតារទេះទឹមគោបងងេតងត់ត្រេតត្រតត្រុយត្រុយកាត់ប្រឹក្សាសូស័ព្ទសັດយំឆ្លងឆ្លាយគ្នាកំព្រាដួងចិត្តដូចនេនទុំឯនាយដងតុងជុងចុងជូហ្វាដំបូវិហារគាត់មួយដុំលិចតាមចន្លោះដើមឈើធំមើលឃើញត្រងំសំជ្រះថ្លាឯនោះដំណែលប្រាងប្រាសាទស្អាងស្អាតសុទ្ធសឹងក្បាច់សិលាមិនដឹងប៉ុន្មានតដូនតាឥឡូវប្រឹក្សាដោះពាត់ពាន់ភ្នំពេញថ្ងៃទី3ខែកក្កដាឆ្នាំ1965កាលគ្មានតកកមនុស្សគិតថាផឹកទឹកស្រះថ្លាឆ្ងាញ់ណាស់ហើយកាលគ្មានឡានលឿនមនុស្សប្រងើយដើររំលងដើរលេងរំហើយគ្មានប្រញាប់ក្រុងរាជធំឡើងត្រូវទិញខ្ចល់ទិញសពគ្មានសល់គ្រប់ប្រដាប់ទិញណាស់ខ្វះណាស់
ខ្វល់ស្ទើរស្លាប់ស៊ីណាស់រឹតឆាប់ឃ្លានមកវិញចម្រើនសម្រាប់តែចម្រើនគិតទៅគ្មានកើនលើសជាថ្មីខំលូតនាំហត់អត់បានអ្វីគួរតែលេងខ្ចីរត់តាមទៀតក្រុងតៅកៅថ្ងៃទី22ខែសីហាឆ្នាំ1965រោគស្ងប់គេថាចាញ់ខំរោគរោគណាស់រឹតខ្វះណាស់ខំរៀនដល់ចាស់នៅមិនចប់បាននេះខ្វះនេះបាននេះខ្វះនោះមិនចេះសប់មិនស្កប់តណ្ហាមនុស្សសម័យចង់ដកខ្លួនថយរស់ដោយព្រៃជីវភាពប្រពៃសបាយក្រៃរស់តាមធម្មជាតិរាល់ខែថ្ងៃចិត្តលែងចង្រៃអន្តះសាតើធ្វើដូច្នេះគេថាចាញ់មិនខ្មាស់រត់ខ្មាញ់ពួនអាត្មាថែមគេមើងងាយនិយាយថាវាអន់បានជានៅក្នុងព្រៃភ្នំពេញថ្ងៃទី23ខែកក្កដាឆ្នាំ1965អាសូដើមដូងយូរហើយដូងដុះក្នុងភូមិមកដើមធៀងលូតល្អមានផ្លែផ្កាស្រាប់តែគេផ្ដាច់ឬផ្ដាច់អាហារគេថាគាត់ដឹកយកទៅដាំល្ងាចនេះដូងដុះក្បែរសាលាលោកអ្នករាជការខំថែដាំខំថែទាំតុបតែងស្រោចទឹកយ៉ាងជោគជាំថ្នាក់ថ្នមមុតមមខ្លាចដូងដួលព្រឹកឡើងបនសម្ពោធសាលាមនុស្សមូលភញខ្ញាមីខ្មាញ់ខ្មួលញញឹមពព្រឹមចាំទទួលស្រស់ស្រួលចំជុំសម្ដេចឪដើមដូងជាប់ព្រឹសសបាយដែរគេរំហោហែតាមដងផ្លូវញញឹមស្វាគមន៍សម្ដេចឪមើលអស់លោកត្រូវបានមេដៃព្រឹកដរីករាយកន្លងទៅដូងនៅម្នាក់ឯងកណ្ដាលថ្ងៃសោសែងក្ដៅដុតគ្មានសំចៃដូងខ្សៃចោលរូបកណ្ដាលក្រុងភ្នំពេញថ្ងៃទី12ខែកក្កដាឆ្នាំ1965ស្ដាយដួងចន្ទ្រាខ្ញុំស្រឡាញ់ដួងចន្ទ្រាពេញបរមីរឿងរាំងសីភ្លឺត្រចះច្បាស់មេឃាស្អាតបរិសុទ្ធមូក្រឡង់ក្នុងនភាខ្ញុំនិន្ទ្រាមិនលក់ពេលឡើយពេលរាត្រីខ្ញុំស្រឡាញ់ដួងចន្ទ្រាភ្លឺត្រចះពន្លឺប្រាក់ស្រោបដួងចិត្តជន់ប្រុសស្រីឲ្យសប្បាយភ្លើតភ្លើនចិត្តឥតខ្វល់អ្វីភ្លេចក្រក្រៃក្តីសោកសៅក្នុងជីវិតខ្ញុំស្រឡាញ់ដួងចន្ទ្រាមូលក្រឡង់ហាក់ដូចវងភ័ក្រកល្យានគូស្នេហ៍ស្និទ្ធនាងញញឹមខ្ញុំសង្ឃឹមសប្បាយចិត្តហាក់បានចិត្តរួមរឹតរួមរៈស្ម័គ្រកនិថាខ្ញុំស្រឡាញ់ដួងចន្ទ្រាជាសាក្សីនៃសេចក្តីស្មោះស្ម័គ្រចិត្តស្និទ្ធស្នេហានៃក្រមុំនិងកំឡោះគូសង្សារដែលប្រាថ្នាបានជាគូរួបរួមកាយខ្ញុំស្រឡាញ់ដួងចន្ទ្រាជាលបែងក្មេងម្ដាយពោលលេងឲ្យកូនតូចពូនសំបាយសុំសំឡោទឹកបំពង់ជែកដួងបាយខ្ញុំសប្បាយញ៉ាំជិបជិបសើចកឹកខ្ញុំកូនសប្បាយញ៉ាំជិបជិបសើចអឹកខ្ញុំស្រឡាញ់ដួងចន្ទ្រាមានពោធំជីដូនខ្ញុំប្រាប់ដូច្នេះមកជីញឹកមើលទៅឃើញមានឫសគល់ដើមមេឃស្លឹកក្រោមពោទីព្រឹកដូនចាស់រវៃអំបោះខ្ញុំស្រឡាញ់ដួងចន្ទ្រាហៅសសាងព្រះអិនស្អាងរូបទន្សាយទុកនៅនោះរំលឹកការពោធិសត្វគិតសង្គ្រោះព្រៀមដោយស្ទុះលោតចូលភ្លើងជាអាហារខ្ញុំស្រឡាញ់ដួងចន្ទ្រាហៅលោកខែនៅស្រុកខ្មែររៀបពិធីដ៏ថ្លៃថ្លាអោអំបុកងើយមើលចំដួងចន្ទ្រាបន់ទេវតាសូមខេមរាបានកាំងស្កានខ្ញុំស្រឡាញ់ដួងចន្ទ្រានៃកវីក្នុងរាត្រីនាំអារម្មណ៍ឲ្យផ្សេងផ្សានខ្លួនរំភើបហាក់អន្តែតទៅឆ្ងាយបានភ្លេចខ្លួនប្រានសប្បាយតាមកម្មរស្មីខ្ញុំតូចចិត្តនឹងពួកអ្នកវិទ្យាសាស្ត្រមរិករផ្ដេសផ្ដាសធ្វើកំជ្រួចបាញ់ពីដីចង់ទៅយកដួងប្រច័នពិភពថ្មីហេតុចង់ល្បីខ្ចាយគេឈ្មោះបោះនាមាខ្ញុំមិនចង់ឲ្យមនុស្សលោក
សុតសៅសុតមងសៅដោយឈូងខ្មៅទៅប្រឡាក់ដួងចន្ទ្រាដែលបរិផុតដែលបរិសុតផុតមិនទិលផងនានាគួបោជាស្រឡាញ់ស្មោះពីហរតិអោសែនស្ដាយដួងចន្ទ្រាជាសកលដែលតែងផ្ដាល់គ្រប់បំណងដោយប្រពៃម្នេចឡើយអ្នកវិជាសាស្ត្រគិតបំភ្លៃយកប្រច័ន្ទយកចន្ទថ្លៃជាកម្មសិទ្ធឲ្យសៅមងជីវិតនិស្សិតនឹកផ្ទះនៅសល់3ថ្ងៃតែយូរពេកក្រៃ3ថ្ងៃកើតទុកចិត្តវាកងហើយម្នេចឡើយជាប់គុកគួបានរីកមុខបានទៅកំសាន្តកំសាន្តសប្បាយជួបមិត្តនឹងឡាយដែលធ្លាប់បានរស់ជាមួយគ្នានោះវិញមិនខានហៅសែនសុកសានសម្រានចិន្តាយើងកូនអ្នកស្រែសប្បាយណាស់ដែរប្រញាប់មនីមនីវិលទៅស្រុកវិញជួបមិត្តមីងមាម៉ែឪយាយតាសប្បាយគ្រួសាររីករាយនិងជួបមន់ទាជួបគោឆ្កែឆ្មាដែលនៅឯនាយដែលធ្លាប់ស្រឡាញ់ធ្លាប់ខឹងជេរវាយនឹកឃើញទ្រង់ទ្រាយដីស្រែឡើងវិញតាអើយរូបចៅតាំងពីបែកទៅនៅឯភ្នំពេញតែនឹកមកតាឯទីនេះវិញទទួចទន្ទិញចង់តែជួបមុខយាយអើយគ្រប់ចៅតាំងពីបែកទៅអស់ខែអស់យូរខែខួបតែនឹកមកយាយតែចង់តែមកជួបព្រោះខានបានរូបរួមសម្ដីយូរអើអើយកូននឹកទាំងល្ងាចទាំងព្រឹកបន់ឲ្យតែគ្រូឲ្យឈប់កាលណានឹងបានគិតគូមកផ្ទះឲ្យយូរជួបជុំគ្រួសារម៉ែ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 កូននឹកគ្មានលហែបែកម៉ែថ្ងៃណាកូនស្រក់ទឹកភ្នែកនឹកម៉ែអស់ចាម៉ែធ្លាប់ប្រាក់សាថ្នាក់ធ្នោមរូបកូនឯណាប្អូនខ្ញុំប្អូនតូចប្អូនធំបាត់ទៅណាសូនអោនោះមកហើយមកអាអូនបងនឹកមកប្អូនឯងរាល់គ្នាណាស់គោយើងនៅទេទាំងកូនទាំងមេមេក្មេងមេចាស់ចុះអាពពាលតើវានឹកម្ចាស់ដើមនៃវាខ្លះដែរឬគ្មានទេឆ្កែបងអាលូខានឃើញវាយូរព្រោះគ្មានទំនេរខាននាំវាចេញដេញសัตว์ដូចគេម្លេះវាលួចជេរបងខ្លះទេដឹងឯណារទេះដែលបងធ្លាប់ជីះមានចងកណ្ដឹងរទេះគោលឿនបបត់ក្បែរស្ទឹងរួចទៅក្បែរបឹងទៅមើលស្រែស្រូវស្រែមិនដេចទៅឆ្នាំនេះបានផលក្រាន់បេះជ្រូតកាត់ខ្លះដែរឬមួយស្កកអស់ពីពេញទាំងស្រែដោយ2-3ខែគ្មានឃើញលៀងសោះទាំងក្រុមគ្រួសារទាំងញាតិការឆ្កែឆ្មាទាំងអស់ទាំងជ្រូកមន់ទាខ្ញុំស្រឡាញ់ស្មោះចំពោះឥតខ្ចោះជាងអ្វីនានាព្រោះអ្នកទាំងនេះដែលបានបេះរិះទាំងអស់គ្រប់គ្នាខ្ញុំស្រឡាញ់ពិតឲ្យមកសិក្សាចំណេះវិជាជារស្មីប្រាណវិជាជីទ្រពយ៉ាងប្រសើរគប់គួររោគរាប់បានគួររោគឲ្យបានខំត្រូវខំរៀនសូត្រឲ្យចេះចំណានថ្ងៃក្រោយទៅបានខ្សែមខ្សានជីវិតវត្តកែប្រភ្លើងមេសាឆ្នាំ1958លាការសិក្សាសពថ្ងៃខ្ញុំភ្លើអារម្មណ៍ខ្ញុំហើហោះហិចទៅឆ្ងាយគ្មានទីកំណត់កត់យកសបាយព្រួយចិត្តព្រួយកាយសំណាងមិនល្អខ្ញុំនឹកសង្វេគតែងព្រួយចិត្តពេកព្រួយខ្លួនក្ររៀនបានតិចតួចខំទាំងត្រដរឥឡូវនេះក៏ត្រូវតែឈប់រៀនចេញពីសាលាចោលការសិក្សាចោលអស់របៀនលាអស់ពួកមិត្តលាគ្រូបង្រៀនលាទាំងគ្រឹះស្ថានដែលធ្លាប់សិក្សាលាហើយណាមិត្តខ្ញុំលាអ្នកពិតចេញពីសាលាលាទាំងអាល័យឥតបីនឹងថាខ្ញុំត្រូវចាប់ការចិញ្ចឹមជីវិតព្រោះខ្ញុំនេះក្រគ្មានលុយបន្តការសិក្សាពិតត្រូវតែចាប់ការបន្តចិញ្ចឹមជីវិតលាហើយណាមិត្តអ្នកនៅរៀនចោះ
ខំទៅសម្លាញ់រៀនយកឈ្នះចាញ់ខំទាំងស្រីប្រុសខំរៀនដើម្បីលបាញ់ល្បីគេឈ្មោះត្រូវមិត្តខំលួសទំលុះអវិជ្ជាអវិជ្ជាគ្មានជោគគឺជាមេរោគចង្រៃមហិមាតែងស៊ីគួរក្បាលមនុស្សគ្រប់គ្នាលួសតែស្ទុះស្ទៀរៀនទៅជៀសបានវិជ្ជាជាឆ្នាំមិត្តអើចូលចាំខំរោគឲ្យបានជៀសភាពល្ងិតល្ងងដែលនាំថោកប្រានទៅយើងនឹងបានជាពលរដ្ឋល្អខ្ញុំដឹងខ្លួនដែរខ្ញុំខំគ្មានលះហែតែដោយខ្លួនក្ររុលទៅមុខរុលទៅមិនរួចព្រោះក្រក្រឹតកបានជាខ្ញុំចោចាកការសិក្សាខ្ញុំលាមិត្តទៅចិត្តខ្ញុំនៅចាំនៅនឹងមិត្តគ្រប់គ្នាសង្ឃឹមជានិច្ចថាមិត្តមិនរាបំពេញវិជាទុកសម្រាប់ខ្លួនឯរូបខ្ញុំវិញខ្ញុំពេញតូមនិញដោយនឹកស្ដាយខ្លួនរៀនមិនបានច្រើនគ្មានចេះចាំមួនមិនបានសំសួនចំណងចំនួនចំណងតែទោះយ៉ាងណាត្រង់ការសិក្សាខ្ញុំមិនលះបង់ខ្ញុំខំរៀនទៀតលុះត្រាអស់ចង់សូមឲ្យមិត្តសង្ឃឹមខ្ញុំជឿខ្ញុំចោះភ្នំពេញខែមេសាឆ្នាំ1958សម្រាប់ចិត្តគិតទៅគេងទៅនៅតែព្រួយជីវិតខ្ញុំមួយគ្មានវាសនាជីវិតខ្ញុំមួយតើយ៉ាងណាគ្មានការសិក្សាច្រើនជ្រៅជ្រះគិតផងគេងផងកងថ្ងាស់គិតផ្ទះនៅមិនចិត្តរឹតឃើញផ្ទះច្បាស់ណាស់ជីវភាពឃើញជាក់ច្បាស់ក្រីក្រកម្មក្រាស់ពេញក្រក្រីចិត្តអាណិតគ្រួសារខ្លោចិត្តស្ដីទៅព្រួយចិត្តមិនចេញស្ដីខ្លះអស់គំនិតនាំគិតខ្លីទ្រាំមិនគិតអ្វីស៊ូតែទ្រាំរៀន2 3ឆ្នាំពេលមករៀនក្រំក្រៀមឥតមានស្រាក្រៀមក្រខំណាស់ខាងរៀនស្គាល់ពីខរៀនដោយសន្សំខំប្រឹងរៀនគ្រួសារក្រណាស់ក្រមួយគ្រូគ្មានទ្រពល្អគួសំរោគគ្មានមានតែស្រូវស្រែទ្រពដែលមានបានជាទ្រមរៀនទៅមិនបានចំណេះតិចតួចស្ដួចចំណេះខ្សានបានដែលអេះសុខសេមសានសានសុខជីវិតឥតសុខសានធ្វើអ្វីទៅបានការធ្វើអីធ្វើមានតែផ្លូវមួយមានតែផ្លូវមួយមួយមានរងចាំជំហានកុំរេរងខ្ញងក៏មិនមែនខ្ញងធ្វើគ្រូខ្ញុំចង់ត្រូវតែធ្វើមិត្តអើយមើលទៀននៅផ្ទះមិត្តឆាប់ឆេះមិត្តអុចទៀនចេះឆាប់ស្រាប់វិនិច្ឆ័យរូបមិត្តឃើញស្រាប់រៀងរូបទៀនស្លាប់បាត់រូបរៀងទៀនវិនិច្ឆ័យពិតប៉ុន្តែទៀនវៀងវៃមែនមានគិតវៃវៀងទៀងជាក់ពន្លឺគេជាក់ទៀងភ្លឺគេបំព្រៀងឲ្យគេភ្លឺការធ្វើគ្រូគេគឺជាការឮហើយគេថាយើងធ្លាប់ឮឈឺចាប់មានរោគជួនការឈឺឲ្យតែសះភ្លឺដោយគ្រូឲ្យទៀនដូចជាគ្រូដូចជាទៀនខ្សោយរូបសុខភាពតែងអន់ខ្សោយក្រោយទៅរៀងខ្លួនជាខាងក្រោយភ្លឺចុះខ្ញុំឲ្យសះបានភ្លឺចប់នៅថ្ងៃទីខែមេសាឆ្នាំ1950កំណាបឲ្យដើមអំពិលទឹកចប់នៅភ្នំពេញថ្ងៃទី18ខែមេសាឆ្នាំ1965ចប់កំណាបបុប្ផាខ្មៅនិពន្ធនៅលោកគួយសរុនជីវិតនិស្សិតនៅថ្ងៃទី30ខែមករាឆ្នាំ2012វេលាម៉ោង9ព្រឹក